យើងមកមើលវត្តនេះគេហៅវត្តជ័យវឌ្ឍនារាមថៃហៅវត្តឆៃវឌ្ឍនារាមនៅក្នុងរឿងបុព្វេសន្និវាសល្បីកាលពីឆ្នាំមុនហ្នឹងគឺគេធ្វើវត្តនឹងដូចបុរាណហ្នឹងរៀបកពូលហ្នឹងពណ៌មាសកពូលប្រាងគេនៅកដាលហ្នឹងហើយអញ្ចឹងខ្ញុំនឹងនិយាយពីប្រវត្តិខ្លះខ្លះរបស់វត្តហ្នឹងឥឡូវយើងមកមើលមកកែតគេដាក់តាំងនៅក្រៅហ្នឹងមកកែតឧបករណ៍ដើមរបស់វត្តជ័យវឌ្ឍនារាមហ្នឹងនេះគឺមកកែតគឺមានប្រាសាទកពូលប្រាងស្ដៀងមួយប្រាសាទយើងនៅអង្គរអញ្ចឹងណាខ្ញុំសូមបញ្ជាក់ថាស្ដេចដែលសាងហ្នឹងពនាមរបស់ព្រះអង្គគឺស្ដេចប្រាសាទថងស្ដេចប្រាសាទថងហ្នឹងគាត់សាងគាត់គឺជាស្ដេចដែលដណ្ដើមរាជ្យពីតកូលស្ដេចជំនាន់មុនអញ្ចឹងស្ដេចពីជំនាន់មុនហ្នឹងពូជអង្គររបស់កូលហើយស្ដេចមកពីស្ដេចធម្មរាជាស្ដេចនរេតស្ដេចឯកាទុសរតអីហ្នឹងគឺមកកូនចៅជំនាន់ក្រោយមកមិនស្ដេចប្រាសាទថងហ្នឹងដដែលរាជតាមរាជហើយឡើងសោយរាជក្នុងផ្ទុងឆ្នាំ1600ជាងអញ្ចឹងយើងគឺក្រោយសម័យវង្វេចហើយចូលដល់សម័យស្ដេចស្រីសុរិយោពណ៌ចូលដល់សម័យស្ដេចដែលជ័យជថាដែលយកអង្គចៅហ៊ុនហ៊ុនពេញចិត្តយួនឯហ្នឹងគឺសម័យហ្នឹងអញ្ចឹងស្ដេចហ្នឹងមុនឡើងធ្វើជាស្ដេចហ្នឹងលោកជាដូចជាស្នាបដីក្រសួងគេហៅថាក្រសួងកលាហោមអញ្ចឹងក្រសួងការពារប្រទេសអីចឹងទៅដល់ពេលអញ្ចឹងឃើញស្ដេចក្រោយក្រោយឡើងសោយរាជ្យហ្នឹងអាយុ14ឆ្នាំ15ឆ្នាំ10ឆ្នាំអីចឹងអត់មានអំណាចអីស្ដេចហ្នឹងក៏គិតក្រងដណ្ដើមអំណាចហ្នឹងហើយទីតាំងដែលសង់វត្តហៅវត្តឆៃវឌ្ឍនារាមវត្តជ័យវឌ្ឍនារាមហ្នឹងគឺជាទីតាំងនៅលើដីរបស់ម្ដាយរបស់ពមាតារបស់ព្រះអង្គហ្នឹងអញ្ចឹងទីតាំងវត្តជ័យវឌ្ឍនារាមហ្នឹងគឺនៅលើហ្នឹងហើយដល់ពេលដោយសារព្រះអង្គជាស្ដេចដែរសោយរាជនិយាយថាសោយរាជនៅដណ្ដើមរាជអញ្ចឹងព្រះអង្គព្យាយាមខ្លួនឯងហ្នឹងភ្ជាប់ខ្លួនឯងហ្នឹងភ្ជាប់សាថាសាភ្ជាប់ខ្សែស្រឡាយជាមួយនឹងស្ដេចនៅអង្គរព្រោះឲ្យមុនឡើងសោយរាជគាត់នៅជាគេហៅថាសេនាបតីហ្នឹងគាត់ក៏ជាមានក្រុមងារមួយឈ្មោះស្រីសុរិយោវង្សហើយស្រដៀងគ្នាជាមួយស្ដេចនៅស្រុកខ្មែរដែលយើងស្រីសុរិយោពណ៌ឯហ្នឹងគឺវាប្រហែលជាឈ្មោះប្រភពតែមួយហ្នឹងហើយអញ្ចឹងលោកបានបញ្ជូនសេនាមាត្យមួយចំនួនធំហ្នឹងឲ្យទៅមើលគំរូសាងសង់ប្រាសាទនៅអង្គរវត្តប្រាសាទនៅអង្គរធំអីដើម្បីយកមកសង់ជាគំរូសង់នៅនេះគឺជាយាមចាប់ផ្ដើមលើកតម្កើងអាការសាងសង់ចេតិយបែបប្រាងឡើងវិញព្រោះពីសម័យដើមអយុធ្យាហ្នឹងគេនិយមចេតិយបែបប្រាងហ្នឹងមួយសារហើយតែក្រោយមកចេតិយបែបប្រាងហ្នឹងក៏បាត់បង់ហៅថាព្រះរាជនិយមហ្នឹងលែងនិយមទៅសង់ចេតិយបែបលកៀងចេតិយបែបកដឹងរបស់ស្រីលង្កាវិញដល់មកដល់សម័យស្ដេចប្រាសាទថងហ្នឹងបាននិយមសង់ចេតិយត្រង់ឯតម្រង់ជាចេតិយប្រាងនឹងដូចប្រាងប្រាសាទខ្មែរយ៉ាងហ្នឹងចឹងអញ្ចឹងសង់ចេតិយនឹងនៅលើទឹកលើគេហៅថា
គេហៅថាទីតាំងនៅឋានរបស់ព្រះមេដារបស់ព្រះអង្គនេះហើយក៏ជាកន្លែងគេហៅថាបូជាព្រះមេដារបស់ព្រះអង្គដែរហើយវត្តហ្នឹងជាប្រភេទវត្តគេហៅអរញ្ញវាសីហ្នឹងបានន័យថាវត្តសម្រាប់លោកភិដងលោកព្រៃលោកដែលបួសនៅក្នុងព្រៃនៅក្នុងអីហ្នឹងអត់នៅក្នុងក្រុងហ្នឹងអញ្ចឹងប្រពៃណីនៅថៃគេមានវត្តនៅក្នុងក្រុងហើយនឹងប្រភេទវត្តមួយទៀតគេហៅវត្តអរញ្ញវាសីហ្នឹងគឺវត្តនៅក្នុងព្រៃហើយយើងមើលថាព្រះអង្គបានប្រើពួករាជអាមាត្រពួកមន្ត្រីអីហ្នឹងទៅចម្លងបែបពីសាទនឹងតំបន់អង្គរនៅអីហ្នឹងហើយព្រះអង្គមានសង់ទីណាងមួយគេហៅថាវត្តនគរលួងនៅចម្ងាយពីអយុធ្យាទៅប្រហែលជា12 13គីឡូអីហ្នឹងអានឹងសង់យកទ្រង់បែបប្រាសាទបុរាណខ្មែរប៉ុន្តែសង់អត់ទាន់រួចរាល់ទេសង់ធ្វើខឿន2 3ជាន់ខ្ពស់តែអូខេជំនឿថៃគេខ្ញុំថ្មីនិយាយតែងធ្វើប្រាសាទបែបវាក់កាក់គេហ្នឹងមកដើរលេងក្នុងចឹងតំបងហ្នឹងគឺសាងប្រាសាទធំមួយហើយមានកំពូលអាគារផ្សេងផ្សេងព័ទ្ធជុំវិញស្តៀងនឹងប្រាសាទអង្គរចឹងគ្រាន់តែមានតែកំពូលកណ្ដាលជាកំពូលប្រាង្គដល់ពេលខាងនេះលក្ខណៈដូចជាតំបងកំពូលប្រាសាទធំកំពូលប្រាសាទចឹងសម័យកសាងក្នុងឆ្នាំ1600ជាងនៅក្បែរមានដើមសំរោងដើមសំរោងនេះនៅស្រុកខ្មែរយើងនៅមើលនៅក្នុងឯកសារគេថាសំរោងហ្នឹងប៉ះវាមកចកោមវាច្រើន5ហើយវាអត់ងាយរបូតទេទៅទុំវានៅជាប់លើហ្នឹងតវាទុំមែនតើវាជ្រុះសភាច្រើនសំរោងហ្នឹងផ្លែវា5ហ្នឹងនេះមកមើលឃើញ5ទៅអញ្ចឹងមានតែ3មាន4អញ្ចឹងសំរោងហ្នឹងនៅស្រុកខ្មែរយើងពីមុនខ្សែស្លាយព្រះមហាក្សត្រគេយកទៅធ្វើពិធីចងសំរោងពិធីចងសំរោងហ្នឹងដើម្បីឲ្យអ្នកទំងន់ហ្នឹងកើតកូនមកមានគ្រប់អវយវៈស្បាល1ដៃ2ជើង2 5អញ្ចឹងទៅបីនេះប្រហែលជាលែងមានណាប៉ុន្តែមានចងក្រងឯកសារអញ្ចឹងនៅនេះមានដើមសំរោងធំមួយហើយនៅមុខចេតិយធំវត្តជ័យវឌ្ឍនារាមហ្នឹងមានវិហារមួយមានតឹងប្រហែល20ម៉ែត្របណ្ដោយប្រហែល50ម៉ែត្រហ្នឹងធំណាស់ហើយវត្តហ្នឹងវានៅខាងក្រៅក្រុងអយុធ្យាហ្នឹងនៅក្រៅកោះអយុធ្យាលក្ខណៈជាកោះដូចសំពៅនៅក្រៅកោះអយុធ្យាហើយសម័យសាងសង់គឺគេហៅថាពាក់កដាលអយុធ្យាក្លាងមកអយុធ្យាកដាលហើយកដាក់ចុងកដាលទៀតចិត្តដល់អយុធ្យាចុងបំផុតហើយហើយទីតាំងគឺនៅជាប់ជាមួយនឹងទលេចៅបយ៉ាយើងមើលទលេចៅបយ៉ានៅហោះចេតីនេះបន្តិចទៅទៀតទៅទលេចៅបយ៉ាមានចេតីអត់មានពហិយធំបែរទៅកើតនឹងហើយគឺមានចេតីធំគេនៅនឹងចេតីវត្តជ័យវឌ្ឍនារាមហើយជាជាតិថៃវត្តតែងខ្លួនស្អាតមកថតរូបអ្ហ៎
ហ្នឹងបានឆ្ងាញ់ណាបាត់ហើយណាអញមើលតំងចេដីប្រាងវត្តទេវតនារាមអត់ខុសគ្នាពីចេដីនៅវត្តគេហៅវត្តអីវត្តចែងវត្តអរុននៅបាងកកឯណោះវត្តអរុនធំជាងហើយមានចេដីគេហៅចេដីសងខាងចេដីគេហៅចេដីបរិពតហ្នឹងចេដីពតជុំវិញហ្នឹង4រៀងប្រហែលគ្នាមួយអង្គអញ្ចឹងណាដំណាំកោខ្ពស់ដដែលដំទៅអានេះវាអង្គៀបជាងបណ្ដានតលក្ខណៈមួយរបស់ចេតិយត្រង់ប្រាំងរបស់ថៃនេះលក្ខណៈវារៀងស្ដួចគេហៅថាតម្រងផ្លែពោតថៃហៅសុងខៅពោតយើងហៅតម្រងផ្លែពោតហ្នឹងវារៀងស្ដួចទៅបើយើងមិនដូចរៀងស្ដៀងផ្លែម្នាស់ហ្នឹងវាតូចក្រមឲ្យធំក៏ដែរហើយស្ដួចលើវិញដល់ពេលរបស់ថៃនេះស្ដៀងផ្លែពោតនៅជុំវិញហ្នឹងគឺមានរោងតងហ្នឹងក៏មានកំពូលប្រាសាទតាមជ្រុងមុំគ្រប់មុំទឹះមុំកែងមុំទឹះធំទាំងអស់ហ្នឹងអញ្ចឹងសរុបទាំងអស់មាន8កំពូលប្រាសាទកំពូលប្រាសាទហ្នឹងតាមរោងតងហើយនៅក្នុងរោងតងហ្នឹងតាមជ្រុងមួយមួយហ្នឹងមានពុទ្ធរូបបែរដែរគ្រប់ទឹះពុទ្ធរូបហ្នឹងជាលក្ខណៈពុទ្ធរូបត្រង់គ្រឿងពុតរូបត្រង់គ្រឿងរបស់ថៃហ្នឹងទទួលឥទ្ធិពលមកគឺមានមកុដមានគ្រឿងពាក់ដូចតម្រងជាព្រះមហាក្សត្រអញ្ចឹងគឺទទួលឥទ្ធិពលតាំងពីសម័យអង្គរឬសារសម័យអង្គរយើងមានគោរពលទ្ធិទេវរាជយើងតបតែងតួឲ្យអតិទេពទាំងឡាយហ្នឹងដូចជាព្រះមហាក្សត្រអញ្ចឹងទាំងឥទ្ធិពលនៅបន្តហើយយើងមើលនៅពីដានខាងលើនេះមានចម្លាក់ឈើពីដានគេនៅសេះសល់400ឆ្នាំហើយនៅសេះសល់ដល់សប្ងៃហ្នឹងដោយគ្នានឹងប្រាសាទអង្គរនៅតាមរោងតងប្រាសាទអង្គរហ្នឹងក៏មានពីដានយ៉ាងដែរសពថ្ងៃនៅជ្រុងខាងត្បូងស្លាបខាងកើតនៅសពគេធ្វើឡើងវិញទាំងអស់នៅប្រាសាទអង្គរវត្តហ្នឹងក៏តូចយើងដែរនេះក្បាច់នៅលើជ្រុងសរនេះពុទ្ធរូបតាមរោងតងហ្នឹងគឺមានពុទ្ធរូបពុទ្ធរូបថ្មពុទ្ធរូបពុទ្ធរូបនេះពុទ្ធរូបធ្វើពីបាយអទេនេះមិនពុទ្ធរូបថ្មទេហ្នឹងមាននៅសល់ជើងសរនៅសល់ពីពីគូដូចអង្គរវត្តដូចអញ្ចឹងពីមួយត្រដបលមួយត្រសម្យ៉ាបបោតេសគាត់នៅខាងមុខគាត់តែងខ្លួនដូចថៃណាយើងឥឡូវកំពុងនិយមឡានេះកន្លែងនេះនៅសល់តែបលាំងហ្នឹងហើយនឹងគេមានកាហៅថាដូចត្រង់គ្រឿងពីខាងក្រោយហ្នឹងសម្រាប់ដាក់រូបពាក់ក្បាច់ពលរាំងស័យអីគេហ្នឹងគេឆ្លាក់ពីឈើថែមពីលើស៊ីម៉ង់បូកហ្នឹងដាក់ប្រហែលជាសម្រាប់ទុកថែមគ្រឿងលម្អអីចឹងទៅក្បាលសឲ្យនៅសល់ពីដានដូចគ្នាហ្នឹងមានឈើគេប្រើសម្រាប់ទុកតាំងពីសម័យបុរាណនេះតួអង្គចេតិយតួប្រាង្គចេតិយ
អត់នឹងផ្ទះមែនតែនចូលប្រហែល1ម៉ែត្រកន្លះអីចឹងចឹងបាននៅសេះដល់ទៅផ្នែកផ្សេងទៀតអត់ស្ដាងប្រហែលជាកន្លះម៉ែត្រអីហ្នឹងគឺអាលំទៅអស់ហើយ This is in the area of the World Heritage by UNESCO. Also this also in 1991.យ៉ាងលើសម្លេងមីក្រូគឺគាត់កងណែនាំទៅធួរ guide គាត់ថាអយុធ្យាហ្នឹងចូលជាបេតិកភណ្ឌពិភពលោកនៅឆ្នាំ1991គឺមុនអង្គរយើងមួយឆ្នាំអង្គរយើងសម្ដេចតាដាក់ចូលទីស្នើចូលជាអង្គការថាជាជាតិបាននៅឆ្នាំ1992នេះពូលផ្សារឈុងនេះគេពងជួសជុលឈុងខាងលិចខ្ញុំមកថ្ងៃល្ងាចហើយម៉ោង 7:00 ហើយទាំងឈុងខាងលិចមើលទៅស្អាតដែរមានចដើឡើងទៅដូចកោវត្តយើងមិនដែរទៅចំប្រាងកដាលហ្មងហើយចដើហ្នឹងរៀងថាវាចោតដូចគ្នាអញ្ចឹងហើយគេមានមុខទឹះដូចប្រាងយើងអញ្ចឹងគឺមានមុខទឹះគេសម្រាប់ចដើឡើងពីឈុងនឹង4ហ្នឹងចឹងចែកប្រទេសធ្វើចដាលសម័យអង្គរហ្នឹងគឺវិវត្តតតគ្នាហើយចដាលហ្នឹងប្រើដូចជាជើងទេសម្រាប់ទុកអាខឿនប្រាសាទហ្នឹងដែរទួលទីរបស់ចដាលសម័យអង្គរចដាលឡើងទៅដល់ប្រាងកដាលជាន់មកកានហ្នឹងមានរហូតដល់មកខឿនមកជ្រុងហ្នឹង3ទិសយើងទៅមើលនៅប្រាសាទប្រពន្ធអត់តន់មានទេតែគឺមានដូចលក្ខណៈគេបង្កើតមកសម្រាប់ទុកដល់ពេលគាត់សង់អង្គរគាត់ទៅសិក្សាមកគាត់បន្ថែមចដាលមកអ្នកតុបខឿនហ្នឹងពោះពេលសង់សត្វប្រពន្ធប្រហែលជាវាដួលអលំអីចឹងហើយដល់ពេលខ្មែរយើងសម័យអង្គរហ្នឹងគាត់សិក្សាអញ្ចឹងគាត់សិក្សាពីមួយជំនាន់ទៅមួយជំនាន់ណាសិក្សាជាក់ស្ដែងនៅក្នុងកន្លែងសង់សង់ដែរម្ដងបរិយាកាសគេល្អគេរៀបចំមានស្មៅអីស្អាតនេះពុទ្ធរូបពុទ្ធរូបនៅនេះភាគច្រើនបៃអពួកអីនៅមានធ្វើពីថ្មខ្លះដែរប៉ុន្តែអត់សម្បូរដូចយើងនៅអង្គរដោយសារតែអយុធ្យាវានៅឆ្ងាយពីពិភពថ្មភ្នំយើងសម្បូរតែអត់សម្បូរតែអីហ្នឹងកាលពីអតីតអត់យកមកដុតនឹងចៅប្រាសាទថងព្រះអង្គចាប់ដើមរាជនិយមសាងប្រាងនឹងឡើងវិញអញ្ចឹងមានច្រើនហើយព្រះអង្គបានជួសជុលប្រាងវត្តមហាធាតុនៅកណ្ដាលក្រុងនិងក្នុងក្រុងនឹងខ្ញុំនឹងបញ្យលថែមពីប្រាងមហាធាតុនឹងតាមក្រោយទៀតអញ្ចឹងយើងមើលទៅលក្ខណៈរបស់ប្រាងនឹងក្នុងសិល្បៈថៃហ្នឹងវាចោតចោតជាងប្រាងនឹងក៏ប៉ុន្តែបើយើងសិក្សាសិល្បៈខ្មែរមានរហូតទៅដល់ថា
ថាប្រហែល13រចនាបថហ្នឹងយើងបញ្ចប់ធ្វើរចនាបថបាយ័នក៏ពិតវាអត់ដល់ចប់ទេមិនមែនក្រោយបាយ័នមានប្រាសាទកាពិធូមានប្រាសាទបាលីឡៃអីទៀតអាប្រាងហ្នឹងវាចោតទាំងដែរអញ្ចឹងអាប្រាងដែលចោតទាំងដែរហ្នឹងគឺវាคล้ายទៅជាអាសិល្បៈបន្តជំនាន់មកដល់អយុធ្យាមកដល់អីតាមក្រោយទៀតហូអយុធ្យាស្អិតពលសិល្បៈមកពីខ្មែរយើងដែរវាមិនមកតែខ្មែរមួយទួលពីម៉ូនទួលពីឡាវទួលពីឡានណាអីផ្សេងផ្សេងព្រោះអីពេលថៃវាកើតនគរហើយគឺវាទៅមុនដំបូងធ្វើសង្គ្រាមមួយខ្មែរហើយធ្វើសង្គ្រាមជាមួយនឹងរដ្ឋដែលនៅជុំវិញនឹងដូចជាសខោតីណាយុទ្ធជាតវៃមួយសខោតីតវៃជាមួយនឹងពួកឡានណាពួកអីចឹងវាទៅគៀងកោប្រមូលប្រជាជនមកពីគ្រប់តំបន់មកនៅយុទ្ធជាព្រោះអីពីសម័យបារាណហ្នឹងគេហៅថាធនធានមនុស្សនឹងសំខាន់ណាចឹងរដ្ឋមួយមួយអត់មានមនុស្សអត់មានធនធានមនុស្សអត់មានអ្នកប្រាជ្ញអត់មានអីហ្នឹងក៏មិនអាចកើតជារដ្ឋធំដុំគេបានដែរមានតែចំនួនក៏អត់មាននេះដែរអញ្ចឹងខ្ញុំមានទាំងចំនួនមានទាំងអ្នកប្រាជ្ញមានទាំងកវីបណ្ឌិតអីផ្សេងផ្សេងដើម្បីកកើតរដ្ឋមួយចឹងរដ្ឋគេហ្នឹងគឺមានផ្លូវមានបលាយអីខ្វាត់ខ្វែងអញ្ចឹងសម្រាប់គត់គង់ជីវិតជីវភាពជាជនគេឲ្យរស់នៅកើតនៅក្នុងទីក្រុងណាហើយចូលមើលបន្តិចទៀតយ៉ាងពុទ្ធរូបគេហៅពុទ្ធរូបសមាធិរៀបសមាធិរៀបមកយើងសង្កេតមើលគឺពុទ្ធបាទខាងស្ដាំនៅលើពុទ្ធបាទខាងឆ្វេងហើយសិល្បៈខ្មែរសិល្បៈថៃវាច្រើនវិញនេះសង្ឃាដីធ្លាក់មកដល់ផ្ចិតហើយសិល្បៈចិនសិល្បៈអីសង្ឃាដីនៅត្រឹមយើងហៅព្រះឋានៈឋាននេះនៅត្រឹមដោះផ្សេងគ្នាហើយសិល្បៈបែបចិនសិល្បៈបែបភូមិភាគច្រើនហ្នឹងពុទ្ធរូបគេហៅសមាធិពេជ្រសមាធិពេជ្រមកនៅខ្វែងជើងមកជើងស្ដាំជើងឆ្វេងគឺនៅខាងលើហ្នឹងយើងមើលពុទ្ធរូបសិល្បៈចិនសិល្បៈអីយើងពេលខ្លះយើងឃើញសិល្បៈយើងដឹងដោយសារអីដោយសារចំណុចតូចៗអស់ហ្នឹងគឺរឿងសង្ឃាដីគ្រឿងជើងរឿងតម្រងមុខរឿងអីហ្នឹងព្រះគឺធ្វើពីបាយអមានរៀបអត់រៀបអីបាយអក្នុងខ្នងដូចគ្នាពូប្រហែលជា20ម៉ែត្រទៀតមិនជាខ្ពស់អីណាស់ណាអង្គរវត្តយើង60ម៉ែត្រទៀតអស់ខ្វាន់ទៅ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 យុធាវាចិត្តបាងកកងាយស្រួលមកលេងជីរត់ភ្លើងជីឡានទូរីសជីអីក៏បានអាទីនេះក៏តង់វាយគីខាត់តោអាអាយហ្វូនយ៉ាចៅអីចឹងiPhone 你那个就点就够点翻了哦你们长好漂亮จัดគាត់មកលេងលើថាគេផែលយ៉ាងស្អាតនៅខាងមុខហ្នឹងគឺជាពាហិយសម្រាប់គាត់ហ្នឹងយើងមកសុខថៃយើងឃើញភាគច្រើនមិនចឹងគេហៅវត្តអរញ្ញវាសីហ្នឹងគឺវត្តព្រៃវត្តនៅខេត្តក្រុង
មួយទៀតគឺវត្តនៅក្នុងក្រុងត្រឡប់មកខលថ្ងៃចិត្តតិចបើហ៊ានហ្នឹងទំហំធំតានេះពុទ្ធរូបនៅនេះធ្វើពីថ្មភ្នំពុទ្ធរូបនៅថៃដូចសារអត់មានថ្មធំធំអញ្ចឹងចង់ធ្វើពុទ្ធរូបថ្មភ្នំអត់អាចឆ្លាក់ថ្មម្ដុំបានណាអញ្ចឹងត្រូវយកថ្មច្រើនដុំយកមកឆ្លាក់ឲ្យផ្គុំយកគ្នាអញ្ចឹងមើលអញថាឌួយមិនឆៃឡើយឈ្មោះអីគឺឆ្លាក់ថ្មឲ្យប្រភ្នែន2 3ដុំទៅតួអង្គហ្នឹងគឺម្ដុំតែឯងអញ្ចឹងទៅហើយធ្វើស្មាទៅផ្សេងទៅធ្វើវាសេឬក៏កេះនឹងផ្សេងទៅយើងហៅសេក៏ប៉ិតសេក្បាលនៅប្រកេះនឹងសក់ទេតែដល់ខ្មែរយើងឮគេបកស្រាយថាយើងប្រើហៅក្បាលហ្មងវាអត់ព្រោះអញ្ចឹងគេប្រើហួសប្រើប្រកេះប្រកេះប្រកេះនឹងក្បិតគេសាប្រើសក់ទេតែជឿនខ្មែរយើងហៅប្រកេះនឹងក្បាលនេះជាដីជ្រុងជាដីជ្រុងនៅថៃហ្នឹងប្រមងគាត់ស្តៀងគ្នាមកជាដីខ្មែរដែរដូចតែខ្ញុំនេះគឺវាខុសគ្នាត្រង់អាតួអង្គណោះតួអង្គក៏តួកដាលហ្នឹងឋានខ្សាច់គឺអា3ឋានខាងក្រោមកដាលហ្នឹងហើយអញ្ចឹងកដាលហ្នឹងរបស់ខ្មែរយើងប្រជើនខ្ពស់វែងជាងលក្ខណៈឋានខុសគ្នាហើយចិត្តដីនៅថៃនិយមបែបលង្ការគឺនៅពីលើតួអង្គដែលមានឋានហើយមានតសតូចតូចហ្នឹងយើងអត់មានទេក្នុងសិល្បៈខ្មែរយើងអត់ប្រទះឃើញហើយផុតពីនឹងទៅថៃវាហៅប្លង់ច្នៃយើងហៅឆាត់រួតឬក៏សយងចែកហ្នឹងនៅពីខាងលើនេះតលេចៅភយានៅនឹងជាប់ជាមួយនឹងនេះពហិនឹងមកជាប់ជាមួយនឹងក្លោងទ្វារចូលពហិចូលវត្តឆៃវឌ្ឍនារាមមានពហិគេនៅខាងមកហើយគឺតលេនេះគឺទលេចៅភយាទលេចៅភយាហ្នឹងហូរកាត់កោះអយុធ្យានឹងហើយកាត់ពីខាងលិចហើយហូរចុះទៅក្រមទៅដល់ខេត្តនុនបរីទៅដល់ខេត្តហើយទៅដល់ក្រុងបាងកកអញ្ចឹងទៅមើលទៅស្ភាពទេស្ភាពមាត់ទលេទឹកហូរលហាច់លឹមខែ11មើលបរិយាកាសណោះគេឈរតែងខ្លួនថតជាមួយចិត្តដីជ្រុងជាងវត្តនេះមានលក្ខណៈរៀបចំរៀបរយតាំងពីសម័យបុរាណគឺចិត្តដីជ្រុងសងខាងហើយនៅកណ្ដាលនោះមានចិត្តដីប្រាងហើយមានកពូលប្រាសាទតាមថែវគាត់ជុំវិញគាត់ចំណាស់គាត់តែងខ្លួនមកថតទូនេះយើងដើរជំហៀងបាហៀឡើងទៅនេះឋានខាងក្រោមនេះប្រហែលជាកន្លែងនំកល់ស្លឹកសីមាសីមាវាយកចេញនៅសល់តែគេហៅឋាននំកល់ស្លឹកសីមានៅខាងស្ដាំដៃផុតដើមសំរោងនេះខ្ញុំថតមិញនៅនឹងមានចម្លាក់ធ្វើពីបៃអពីដើមមកហៅស៊ីម៉ងហៅបៃអគេលាយកបោលាយអីចូលគ្នាកបោកាត់មកពីអាសបក
ចងសបោអីណាអញ្ចឹងគឺមានចម្លាក់នឹងនៅសេះសល់ដែលវាខូចខាតទៅក្នុងស្រុងហើយខូចខាតទៅស្ទើរក្នុងស្រុងយើងឃើញនេះនៅក្បែរហ្នឹងគឺមានចម្លាក់គេដាក់ថាថាភូមិតាំងឡៅរៀងពុទ្ធប្រវត្តិហ្នឹងថាចម្លាក់ធ្វើពីបាយអហ្នឹងរឿងរ៉ាវតាក់ទងនឹងពុទ្ធប្រវត្តិថាភាពទី1តនប្រពោធិសត្វសវយប្រឆាតយូបុនសវណ្ណឆាន់ឌុសិតឬតនបរិនិព្វានយើងគេថារូបទី1ហ្នឹងគឺបង្ហាញពីប្រពោធិសត្វសោយបាក់សុបានន័យថាកើតជាតិកំណើតនៅលើឋានសួគ៌នៃជន់ដុសិតហ្នឹងឬព្រះពុទ្ធអង្គចូលនិព្វានអញ្ចឹងអាជ្រុងនេះគេហៅមេរុភិតតវណ្ណអបានន័យថាជ្រុងមេរុទិសខាងកើតហ្នឹងគឺជាផ្នែកសំខាន់បំផុតរបស់ចម្លាក់ហ្នឹងគឺចែកចេញជា3សម្រាប់ចម្លាក់ខាងក្រោមហ្នឹងខូចខាតខ្លាំងណាស់ហើយគឺឃើញរូបដើមពោអញ្ចឹងទៅនឹងការនឹងការឈូកអញ្ចឹងគឺឃើញចម្លាក់ហើយមានរូបទេពរូបអីហ្នឹងក៏ហៅអាចជាប្រពុតកើតនៅឋានសួគ៌អញ្ចឹងចម្លាក់ហ្នឹងវាបេះល្បាយខូចខាតអស់ចម្លាក់លើបាយអ